ប្រធានក្រុមប្រឹក្សានៃសាលាឧទ្ធរភ្នំពេញនៅថ្ងៃប្រហោះនេះបានសម្រេចបន្តឃុំខ្លួនលោកកាសារាយប្រធានសមាគមសម្ព័ន្ធនិស្សិតបញ្ញវន្តខ្មែរក្នុងពន្ធនាគារព្រៃសរលោកកាសារាយត្រូវបានចោទប្រកាន់ពីបទញុះញង់និងមិនរៀងចាលពាក់ព័ន្ធការបញ្ចេញមតិតាមបណ្ដាសារព័ត៌មានអំពីវិវាទដីធ្លីដរសើបនៅឃុំសរយ៉ងនិងឃុំភ្នំស្បែង2ស្រុកគូលែនខេត្តព្រះវិហារកាលពីថ្ងៃទី21ខែមិនិលកន្លងទៅក៏រហូតមកដល់ពេលនេះលោកកាសារាយជាប់ឃុំក្នុងពន្ធនាគាររយៈពេលជាង2ខែមកហើយស្របពេលសាលាឧទ្ធរបើកសវនាកានាព្រឹកថ្ងៃប្រហោះនេះយុវជននិងយុវតីប្រមាណ10នាក់ដែលមកគាំទ្រលោកកាសារាយនៅខាងមុខតុលាការក្រុងភ្នំពេញចង់ឃើញតុលាការផ្តល់ភាពយុត្តិធម៌និងដោះលែងលោកកាសារាយឲ្យមានសេរីភាពឡើងវិញពួកគេក៏បានសរសេរពាក្យពេចន៍មួយចំនួននៅលើក្រដាសសដូចជាយុត្តិធម៌សម្រាប់លោកកាសារាយកាសារាយគ្មានកំហុសទេនិងដោះលែងកាសារាយជាដើមលោកសំតិតសីហាមេធាវីការពារក្តីលោកកាសារាយប្រាប់ VOA ថាពាក់ព័ន្ធនឹងការប្តឹងតវ៉ាសុំនៅក្រៅឃុំជាបណ្ដោះអាសន្នត្រូវបានប្រធានក្រុមប្រឹក្សាជំនុំជម្រះលោកភូពៅស្រុនប្រកាសសាលដីកាដោយសម្រេចបន្តឃុំខ្លួនលោកកាសារាយនៅពន្ធនាគារព្រៃសរតុលាការក៏យល់ថាការសារនេះគឺដើម្បីទប់ស្កាត់ការតិធិតតកញ្ញាអៀមស្រីពេជ្ររតនាអាយុ20ឆ្នាំជាសមាជិកគណៈកម្មការប្រតិបត្តិសមាគមសម្ព័ន្ធនិស្សិតបញ្ញវន្តខ្មែរដែលមកគាំទ្រលោកកាសារាយនៅសាលាឧទ្ធរយល់ឃើញថាសកម្មភាពរបស់លោកកាសារាយដែលចោះជួបជាមួយប្រជាពលរដ្ឋដែលរត់ចូលព្រៃភ័យខ្លាចក្នុងវិវាទដីធ្លីក្នុងខេត្តព្រះវិហារកាលពីកន្លងទៅគឺគ្រាន់តែចង់ឃើញអាជ្ញាធរនិងរដ្ឋាភិបាលដោះស្រាយបញ្ហានោះកញ្ញាបញ្ជាក់ថាលោកកាសារាយមិនបានញុះញង់ឬធ្វើឲ្យប៉ះពាល់ដល់អាជ្ញាធរនោះឡើយកញ្ញានៅតែទាមទារឲ្យតុលាការដោះលែងលោកកាសារាយឲ្យមានសេរីភាពឡើងវិញកញ្ញាប្រាប់អ្នកសារព័ត៌មាននៅក្រៅរបងតុលាការថាចាថ្ងៃនេះហេតុអីបានជាមានក្រុមយុវជនក៏ដូចជាខ្ញុំផ្ទាល់មកចូលរួមលើកខ្លាឲ្យដោះលែងលោកកាសារាយឬក៏ផ្លាកយុត្តិធម៌សម្រាប់លោកកាសារាយដែលសារតែខ្ញុំមើលឃើញថាលោកកាសារាយគឺពិតជាមិនមានកំហុសហើយគឺគោលបំណងគឺមកចូលរួមលើកទឹកចិត្តទៅដល់គាត់ដែលគាត់បានលះបង់កម្លាំងកាយចិត្តដើម្បីជួយទៅដល់ប្រជាពលរដ្ឋនិងធ្វើកិច្ចការងារសង្គមប៉ុន្តែគាត់ត្រូវជួបរឿងមួយដែលអយុត្តិធម៌អញ្ចឹងថ្ងៃនេះគឺគោលបំណងធំមកលើកទឹកចិត្តហើយក៏ដូចជាមកទទូចស្នើសុំចង់ឲ្យតុលាការត្រូវតែដោះលែងលោកកាសារាយចំណែកលោកយឹមលៀងហ៊ីប្រធានស្ដីទីសមាគមសម្ព័ន្ធនិស្សិតបញ្ញវន្តខ្មែរប្រាប់អ្នកសារព័ត៌មានថាលោកខកចិត្តចំពោះការសម្រេចរបស់តុលាការដែលបន្តឃុំខ្លួនលោកកាសារាយលោកបានថែមថារដ្ឋាភិបាលនិងអាជ្ញាធរគួរតែចាត់ទុកលោកកាសារាយជាដៃគូដើម្បីដោះស្រាយចំណុចខ្វះខាតនានាជាជាងការចាប់ប្រកាន់រូបលោកតាមផ្លូវតុលាការរដ្ឋាភិបាលឬក៏អាជ្ញាធរឬក៏សមាជិកគួរតែចាត់ទុកលោកកាសារាយគឺជាដៃគូដ៏មានគេថាសក្តានុពលឬក៏ជាដៃគូដ៏ល្អបំផុតសម្រាប់រដ្ឋាភិបាលដើម្បីលើកកម្ពស់យុត្តិធម៌សង្គមទៅវិញទេទិព្វជាការល្អមិនមែនជាការផ្ដល់ឲ្យគាត់នៅការធ្វើទុកបុកម្នេញតាមរយៈការបន្តឃុំខ្លួនដែលអាចធ្វើឲ្យខាងស្ថាប័នជាតិអន្តរជាតិអង្គការផ្សេងផ្សេងឬក៏ប្រទេសនាំមុខលទ្ធិប្រជាធិបតេយ្យបន្តស្កោតទោសរដ្ឋាភិបាលយើងទៀតទេលោកខុនលៀងម៉េងអ្នកនាំពាក្យសាលាឧទ្ធរភ្នំពេញប្រាប់ VOA តាមប្រព័ន្ធទំនាក់ទំនង Telegram ជាអសថាជនត្រូវចោតពុំមានទីលំនៅច្បាស់លាស់បើនៅក្រៅឃុំអាចប៉ះពាល់ដល់ការស៊ើបសួរក្រោយមានការចោទនិងឃុំខ្លួនលោកកាសារាយក្រុមយុវជននិងក្រុមអង្គការសង្គមស៊ីវិលមួយចំនួនបានធ្វើយុទ្ធនាការតាមបណ្ដាញសង្គម Facebook ដោយទាមទារឲ្យដោះលែងលោកកាសារាយជាបន្ទាន់និងឥតលក្ខខណ្ឌនាយកទទួលបន្ទុកកិច្ចការទូតនៃអង្គការការពារសិទ្ធិមនុស្សលីកាដូលោកអមសំអាតបង្ហាញការសោកស្ដាយចំពោះការសម្រេចរបស់សាលាឧទ្ធរនេះពេលនេះយើងឃើញថាការសារតំណាងក្រៅឃុំនិងលោកកាសារាយហើយនិងពេលទៅវិលលោកកាសារាយបាត់នៅលក្ខខណ្ឌដែលជាការមើលទៅគូគ្រប់គ្រាន់ក្នុងការអនុញ្ញាតទៅក្រៅឃុំបដាសន្នណាបាទហើយមួយទៀតជាគោលការណ៍នៃច្បាប់គឺជំរឿសសេរីភាពជាថោកការឃុំខ្លួនបដាសន្នគឺជាជំរឿស
ចុងក្រោយហើយមានលក្ខណ្ឌចាំបាច់ដែលត្រូវគុំខ្លួនពីព្រោះការគុំខ្លួនបណ្ដោះអាសន្នវាអាចធ្វើឲ្យប៉ះពាល់ទៅដល់សិទ្ធិរបស់ជនដែលត្រូវចោទហ្នឹងណាលោកអំសម្អាតបន្ថែមថាក្រុមអង្គការសង្គមស៊ីវិលដែលធ្វើការលើផ្នែកសិទ្ធិមនុស្សនិងអ្នកជំនាញរបស់អង្គការសហប្រជាជាតិបានចាត់ទុកការឃុំខ្លួននិងចោទប្រកាន់លោកកាសារាយប៉ះពាល់សេរីភាពបង្កើតសមាគមប៉ះពាល់សេរីភាពជួបជុំដោយសន្តិវិធីនិងប៉ះពាល់សេរីភាពនៃការបញ្ចេញមតិយ៉ាងធ្ងន់ធ្ងរលោកបញ្ជាក់ថាលោកកាសារាយគ្រាន់តែបញ្ចេញមតិតាមសារព័ត៌មានផ្សេងផ្សេងនិងធ្វើសកម្មភាពស្របតាមលក្ខន្តិកៈដែលសមាគមរបស់លោកតំកល់នៅក្រសួងមហាផ្ទៃគួរបញ្ជាក់ថាលោកកាសារាយត្រូវបានអាជ្ញាធរចម្រុះដែលមានទាំងស្លៀកពាក់ស៊ីវិលនិងឯកសណ្ឋានជាង10នាក់ចាប់ខ្លួននៅទីស្នាក់ការសមាគមសម្ព័ន្ធនិស្សិតបញ្ញវន្តខ្មែរក្នុងសង្កាត់ក្រាំងធ្នង់ខណ្ឌសែនសុខរាជធានីភ្នំពេញនិងបាននាំខ្លួនទៅស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញកាលពីថ្ងៃទី5ខែមេសាឆ្នាំ2024ពាក់ព័ន្ធនឹងការផ្សព្វផ្សាយនិងបញ្ចេញមតិអំពីវិវាទដីធ្លីនៅឃុំស្រយ៉ង់និងឃុំភ្នំត្បែង2ស្រុកគូលែនខេត្តព្រះវិហាររាជការពីរាជធានីភ្នំពេញខ្ញុំលាស់លៀបលៀប VOA